The Voice Kid Cambodia រដូវកាលទី2 We're the Blind Audition បន្តជាមួយកុមារីវ័យ13ឆ្នាំមួយរូបនាងមានស្រីកំណើតនៅរាជធានីភ្នំពេញមើលទៅរតនាក្លាហាននិងមានទំនុកចិត្តខ្លាំងមែនទែនសម្រាប់ការប្រឡងប្រជែងមួយនេះជំរាបសួរអ្នកខ្ញុំឈ្មោះយ៉ាងច័ន្ទរតនានិងខ្ញុំមានអាយុ13ឆ្នាំសប្តាហ៍ថ្ងៃនេះខ្ញុំរៀនថ្នាក់ទី6ង1នៅសាលាបឋមសិក្សារិស្សីកែវយេអបអរសាទររតនាយេបានចូលមកដល់វគ្គបណ្ដាយនេះសិនណាណាហើយអ្នកណាមកលើកទឹកចិត្តថ្ងៃនេះអរមានប៉ាហើយនិងបងស្រីបងផងបងស្រីបងផងសบายចិត្តមានអារម្មណ៍មិនដែរនៅពេលដែលបានជាប់ចូលមកដល់វគ្គបណ្ដាយហើយព្រៀងឈៀងនៅក្នុងពេលបន្តិចទៀតនេះអរមានអារម្មណ៍ថាសบายផងភ័យផងតែអត់អីទេដើម្បីអនាគតរបស់ខ្ញុំហើយប៉ាម៉ាក់របស់ខ្ញុំខ្ញុំតែតស៊ូអូមើលខ្លាហានណាដើម្បីអនាគតមិនខ្លើមួយអនាគតចង់ធ្វើអីចង់ធ្វើតារាចម្រៀងនិងតារាសម្ដែងប៉ាម៉ាក់លោកគ្រូអ្នកគ្រូបានជំរុញឲ្យខ្ញុំមកប្រឡងកម្មវិធីនេះហើយអ្វីដែលពិបាកនោះគឺការភ័យដែលរារាំងខ្ញុំឲ្យផ្លេចភ្លេងនិងប្រោប៉ុន្តែខ្ញុំនឹងខិតខំថាខ្ញុំមិនភ័យហើយខ្ញុំនឹងជ្រៀងចម្រៀងមួយបាត់នេះឲ្យពីរោះដើម្បីឲ្យខូចទាំងបីគូបតុងយករូបខ្ញុំពេលដែលយើងដាក់ពាក្យប្រឡងនៅក្នុងកម្មវិធី The Voice Kids កែជំរុះដំបងកាលនោះធ្វើតេស្តនៅដៃណាដែរនៅ Eon នៅ Eon ហ្នឹងហ៎មនុស្សឆើណែមកឆើតែយើងលំបាកមិនខ្លះហត់មិនខ្លះអ្នកគូហ្នឹងអឺពេលខ្លះគេធំធំនៅចិត្តខ្ញុំអញ្ចឹងទៅមានអារម្មណ៍ហត់ទាំងហើមតិចតួចតែពេលទៅខាងគៀនហើយឡើងជាន់លើអីមួយទៅដកទាំងហើមបានហ្នឹងណាអូគូហ្នឹងនៅនឹងដែរមានឃើញពូហ៎ចុះឃើញតាពូឃើញដែរហើយបានមកបានជ្រៀងហ្នឹងអឺប្រហែលជាម៉ោង 2:10 ជ្រៀងហើយខ្ញុំឆ្លាញ់ខោចាំង3រួចពីព្រោះគាត់មានសម្លេងខុសផ្លែកពីគ្នាម៉ែប៉ុន្តែគាត់ជ្រៀងពីរួចហើយចុះម៉ាក់ទៅណាម៉ាក់ម៉ាក់ខ្ញុំនៅផ្ទះនៅផ្ទះហើយមិនក៏អត់មកចឹងក៏អត់សូវស្រួលខ្លួនអូបែរគាត់អត់ចង់ឲ្យមកប្រឡងអីហ៎អត់ទេអូខេតើណាត់អីហ៎ថាសុខសប្បាយយើងស្រីសុខសប្បាយមួយ2 3សុខសប្បាយឆាកដ៏អស្ចារ្យមួយដែលមានមនុស្សជាច្រើនអ្នកកំពុងតែទស្សនាហើយខ្ញុំនឹងធ្វើឲ្យខូចទាំង3ចុចប៊ូតុងយករូបខ្ញុំឲ្យតតបានបាទជូនបងប្អូនឲ្យកូនប្រឹងឲ្យប្រឡងសតនេះកូនដើម្បីអនាគតណាអរគុណប៉ាបាទឥឡូវត្រៀមខ្លួនណាឈៀងក្បែរប្រួនឮអត់ព្យាយាមណាខាងភ័យអូខេអូននៅស្រលាញ់បង
chênh ngắt ngắn môi mặn có bóng mình trầm bỏ trong riêng chữ cháp ông hoa hai mong cháp mơ mang vắng chân nó trò chết lẹ mong bé đô tia rộng nó thật nó sợ រតនាអាយុ13ឆ្នាំ13ឆ្នាំរតនារំភើបអត់រំភើបមីងចាមិញនេះទីចិត្តចិត្តចុងក្រោយហើយចាទីចុងក្រោយហើយហ្នឹងមិញបើពូសវត្តអត់ឲ្យរំលងឯងអញ្ចឹងគឺពេញចិត្តនឹងរតនានៅក្នុងថ្ងៃនេះមកពីពូចង់ស្ដាប់សំឡេងក្មួយឲ្យបានយូរពូសំឡេងក្មួយធ្វើត្បិតតែមានអីជាខ្វះខាតក៏ពិតមែនពូខំស្ដាប់ឲ្យបានយូរដើម្បីពូកែថាសំឡេងក្មួយនឹងពូកែធ្វើម៉េចឲ្យបានល្អពូគិតថាបានល្អសំឡេងនឹងល្អមែនតែនពូគិតថាពូស្ដាប់ទៅមានទឹកដមនៅក្នុងនឹងហើយពូប្រាប់ក្មួយបន្តិចទៅក្មួយនឹងបានល្អមែនតែនហើយមិញនឹងប្រហែលជានៅក្នុងចិត្តថាអត់មាននរណាគោះអញ្ចឹងច្រៀងហាប់ដូចជាខ្សុយទៅខ្សុយទៅប៉ុន្តែពូគិតថាសំឡេងនេះមកពីអារម្មណ៍ខ្លួនឯងតែបើសិនជាអត់មានអារម្មណ៍ថាភ័យអត់មានអារម្មណ៍ថាខ្លាចធ្លាក់ទេគឺក្មួយជ្រៀងបានល្អមែនតើអញ្ចឹងពូនឹងវឹកហាត់អារម្មណ៍របស់ក្មួយឲ្យបានល្អទី1ទី2ទៀតចំណុចដែលសំឡេងដែលខ្វះខាតពូនឹងបំពេញឲ្យបានល្អមែនតើចាអរគុណពូពេញចិត្តពូពេញចិត្តអូខេវ៉ាវ Thank you អរគុណអរគុណអូខេពូនឹងព្យាយាមនឹងឲ្យក្មួយបានល្អពូសំឡេងក្មួយល្អមែនតើ
ចាអរគុណអូខេ thank you ចូលរួមត្រីអរតនាមកចូលរួមត្រីអណាចូលរួមត្រីអមកចូលក្រុមខូចសវត្តស៊ូស៊ូស៊ូពូពេញចិត្តអូខេនេះពូជូនអានេះមួយទុកស្ដាប់ពេលដែលសម្រាប់ពីការងារសម្រាប់ពីរៀនអូខេឲ្យស្ដាប់ឲ្យបានច្រើនមួយល្អមែនតើអូខេអរគុណពូមីងបានជួយផ្ទះដែរអរគុណអរគុណហេបាទម៉ូយេអូសេចក្ដីអូខេបាយបាយរតនាគឺជាក្មេងស្រីមួយដែលខ្ញុំពេញចិត្តទៅលើទឹកដមសម្លេងខ្ញុំគិតថាគាត់ត្រូវតែបន្តដំណើរទៅមុខអើយបងរំភើបឡើងអត់ឲ្យអូនសួរអីសោះហ្មងទឹកចុងក្រោយហ្នឹងអូខេអញ្ចឹងប្រឹងប្រែងបន្តទៀតណាជូនពរសំណាងល្អមួយណាគេអរគុណបាទអរគុណអញ្ចឹងអរគុណច្រើន The Voice Kid Cambodia រដូវកាលទី2 We are the Blind Audition